បាទនេះជាថ្ងៃទី2ដែលខ្ញុំសំណើដំណើរការនៅរោងចក្ររបស់ខ្ញុំជាបន្តទេបាទខ្ញុំចង់ធ្វើរោងចក្ររបស់ខ្ញុំជាលក្ខណៈ2ជាន់3ជាន់បាទជាន់លើគ្នាដើម្បីឲ្យវាមើលទៅឃើញខ្ពស់ងាយស្រួលនឹងការមើលទេសភាពនៅក្នុងវាមកយើងបាទហើយខ្ញុំដាក់វាជាជាន់ហើយខ្ញុំឲ្យវារង្វិលជាជុំមកកន្លែងតែមួយដើម្បីប្រមូលផលក្នុងការងារសម្រាប់ប្រមូលផលនៅ brand root របស់យើងបាទនេះខ្ញុំដាក់ជាកន្លែងកូដហៅខ្ញុំចង់ផ្សាយទេគឺកន្លែងប្រមូលផលខ្ញុំកន្លែងហ្នឹងបាទអញ្ចឹងនេះខ្ញុំចាប់ដើមសាងសង់នៅបន្តទៅគឺដាក់ផ្លូវរបស់វាដំណើរការផ្លូវនៅនេះខ្ញុំបន្ថែមនៅជាន់ទី2បាទដើម្បីជាបាទជាន់ទី2បន្តទៀតខ្ញុំរៀបវាជាជាន់ហើយទៅបងដាក់ផ្លូវដើរបាទជា3ជាន់ទៅ4ជាន់បាទដូចខ្ញុំថាពីដំបូងអញ្ចឹងគឺដើម្បីវាខ្ពស់យើងងាយស្រួលមើលនៅក្នុងតំបន់របស់យើងថាកន្លែងណាស្អាតងាយស្រួលមើលទៅយើងទៅមើលផ្ទះរបស់គេបាទចឹងនៅពេលយើងនេះមកយើងឡើងលើផ្ទះរបស់យើងអាចមើលទៅផ្ទះផ្សេងបានបាទជាការបែបហ្នឹងខ្ញុំចង់បានសំខាន់គឺទេសភាពនឹងឯងបាទអញ្ចឹងរីករាយទស្សនៈដែរស្រួលបួលបាទយ៉ាធ្លាក់បាត់ទៅហើយទៅថាមិញនឹងសោះបាទក្នុងហ្គេមនេះណាបាទនៅខាងក្រៅយើងបាត់តងបាត់ទៅហើយពោះតាណាបាទអញ្ចឹងគឺយើងសាងសង់ផ្លូវបែបហ្នឹងក្នុងមួយជាន់យើងមានផ្លូវដើរទាំងអស់បាទសម្រាប់ប្រមូលនៅ brand របស់យើងវាមកកាន់គោលដៅរបស់យើងរួមបាទនេះខ្ញុំសាងសង់បានជាន់ទី1ហើយដោយសារតែខ្ញុំរៀបខុសផ្លូវគឺតម្រូវឲ្យវាវិលទៅតាមចរិយានឹងអស់គ្នាដល់ពេលខ្ញុំដាក់បែបនេះគឺខុសផ្លូវខ្ញុំធ្វើការផ្លាស់ប្ដូរផ្លូវវាឡើងវិញដល់ប្រព័ន្ធទិសដៅវាឲ្យវាទៅខាងស្ដាំទាំងអស់បាទមើលទៅរកផ្លូវទៅមួយបាទទាំងជាន់ទីផ្ទាល់ដីនិងជាន់លើបាទជាន់លើក៏រើចោលដែរអញ្ចឹងមិនថាពេលដែលយើងធ្វើអ្វីមួយតើយើងពងពីខ្លួនហើយយើងមានកូនដាក់គម្រោងមកយើងហើយទើបយើងធ្វើទៅមិនខុសបាទដូចខ្ញុំនេះធ្វើតែលក្ខឃើញធ្វើទៅបាទហើយគោលដៅរបស់ខ្ញុំគឺសាងសង់ជាជាន់បាទជួយ Subscribe Channel របស់ខ្ញុំផងដើម្បីបានទទួលវីដេអូថ្មីពីហ្គេមតទៅនឹង Roblox នេះបាទហើយការ Subscribe របស់អ្នកនរគឺជាកម្លាំងចិត្តមួយសំខាន់នៅក្នុងដៃថ្មីនេះខ្ញុំបាទបាទអញ្ចឹងកុំភ្លេចចូលទស្សនាបន្តនៅវីដេអូក្រោយជាមួយនឹងការសាងសង់រោងចក្ររបស់ខ្ញុំដើម្បីទស្សនាពេញនៅសកម្មភាពរោងចក្ររបស់យើងនៅពេលដែលសាងសង់ហើយបាទថាវាស្រស់ស្អាតប៉ុណ្ណាវាលុយប៉ុណ្ណាណាបាទអរគុណច្រើនជម្រាបលាបាយបាយ